ជម្រាបសួរចាថ្ងៃនេះគឺយើងបានមកដល់កន្លែងចំការតារ៉ែនផ្ទាល់តែម្ដងនេះអូយបានឃើញហើយបានឃើញហើយផ្លែផ្លែជ្រែកដើមតែម្ដងចាផ្លែនេះមិនមែនផ្លែធម្មតាផ្លែផ្លែយកតែមែនទែនណាផ្លែនេះណាចាអូថ្ងៃនេះឃ្លីនតារ៉ែនញ័រសាច់តែម្ដងចេញពីកន្លែងការងារមកគឺយើងឆ្ពោះមកកាន់អឺចំការទុរេនតែម្ដងចាហើយកន្លែងនេះចំការគឺមានផ្លែច្រើនមែនតើហើយមិញយើងបានញ៉ាំខ្លះខ្លះហើយគឺថាឆ្ងាញ់ឆ្ងាញ់ខ្លាំងហ្នឹងយើងគ្រាន់តែភ្លក់ឯណានឹងយើងអត់តាន់ញ៉ាំស៊ុបទេណាចាហើយនេះឥឡូវអូយនេះមកមើលដើមនេះមួយទៀតអូចុះផ្លែក៏ផ្លែមិនលឹងមិនលឹងហ្នឹងអូយលោកអើយព្រះហើយព្រះហើយផ្លែផ្លែក៏យ៉ាងហ្នឹងគ្រាន់តែផ្លែចង់ធំជាងក្បាលខ្ញុំទៀតនោះអូយមើលទស្សនភាពជុំវិញខ្លួនน่ะឲ្យសិតតែចំការទុរេនចាចំការទុរេនខេត្តកពតនេះមើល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 ចាអូយពេលមកដល់គឺថាមានអារម្មណ៍ល្អតែម្ដងពីព្រោះថាគោលបំណងរបស់យើងគឺយើងចង់មកញ៉ាំផ្លែទុរេនចាដល់ពេលយើងមកដល់ហើយយើងបានឃើញផ្លែទុរេនហើយផ្លែទុរេនអត់ខ្ចីទៀតគឺផ្លែទុរេនទុំចាល្មមយើងញ៉ាំហ្មងអញ្ចឹងយើងមកយើងអត់ខកជើងទេយើងមកយើងបានមើលទាំងផ្លែនឹងដើមយើងបានញ៉ាំឆ្ងាញ់ទៀតអូយហើយអ្នកខាងក្រោយខាងក្រោយនេះគឺមានអឺដើមតបែកចាតបែកគីឡូទៀតណាអីមានមួយសពគ្រប់ហ្មងនេះចកាគាត់នេះចាហើយនេះខាងក្រោយខាងក្រោយគឺមានអឺទេសភាព view អូយស្អាតមែនមានភ្នំមានអីនេះចាអីក៏ស្អាតចឹងហ្នឹងដល់ពេលស្អាតចឹងពេកទៅយើងមានអារម្មណ៍ល្អយើងជិះអត់ហត់ចាជិះអត់ហត់ទេការងារក៏អត់ហត់ដែរអូយចង់និយាយថាសบายចិត្តពុនពេកចាសบายចិត្តពុនពេកតែម្ដងអូយនេះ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 ឥឡូវយើងមកមើលកន្លែងមួយទៀតយើងមកមើលកន្លែងមួយទៀតនោះដើមខ្ពស់ខ្ពស់ដើមខ្ពស់ដើមខ្ពស់ចង់ផ្លែអនៅចុងចុងដែរអញ្ចឹងណាតែបើសិនជាដើមរៀងទៀបនេះមកផ្លែអត់ចុះក៏ផ្លែផ្លែយ៉ាងហ្នឹងខ្ញុំឆ្ងល់ណាស់នេះអេឆ្នាំនេះមើលទៅផ្លែតរ៉ែនដូចច្រើនជាងរាល់ដងរាល់ឆ្នាំណាចាតែគាត់ថាអីដែរសំខាន់គឺឆ្នាំនេះគឺយើងបានមកដល់កន្លែងចការផ្ទាល់ហ្មងយើងយើងចង់ញ៉ាំលក្ខណៈបែបទៅញ៉ាំក្រុមដើមចាមកញ៉ាំដល់ដើមហ្មងយើងជិះតាមផ្លែតពីពេញមកចាប៉ុន្តែគាត់ថាអីដែរសំខាន់អឺអឺជីពីពេញប៉ុន្តែយើងវាបានការងារពីរហ្នឹងហើយយើងធ្វើការហើយយើងចេញពីកន្លែងការងារយើងបានមកនេះយើងអត់ខាតយើងអត់ខាតទេអូយសុំតសាហ្មងសុំតសានឹងគាត់អឺការដាំរបស់គាត់ឲ្យគាត់មានប្រព័ន្ធតយោអីប្រព័ន្ធទឹកអីត្រឹមត្រូវរបស់គាត់នេះចាដល់ពេលអញ្ចឹងអត់ពិបាកដើរស្រួលទេណាហើយផ្លែបានផលផលច្រើនមែនតើហ្មងតើឥឡូវយើងនាំគ្នាទៅដើរមើលតទៀតថាជុំវិញចំការគាត់នេះមានផ្លែទុរេនច្រើនប៉ុណ្ណាចានេះអូយនេះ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 មកចកោមនេះគ្រប់ទឹកហ្មងបងអូនមកចកោមនេះគ្រប់ទឹកហ្មងគ្រប់ទឹកហ្មងនេះអូយហើយចុះក៏ផ្លែផ្លែយ៉ាងហ្នឹងផ្លែយ៉ាងហ្នឹងអូសួស្តីសួស្តីកញ្ញាអូយកញ្ញាម្ចាស់ចកាមែនមកកញ្ញាកញ្ញាអូយកញ្ញាកញ្ញាខ្ញុំទិញតាមកញ្ញាសិនកញ្ញាម្ចាស់ចកាមែនឃើញឈរស្រួយទឹកស្រួយតំណាំនេះ ស៊ីឈ្នួលគេ អូអូយបានអ្នកស៊ីឈ្នួលអូក៏តលុកតលុកតលុនម្លេះអូណអញ្ចឹងបានតលុកតលុនម៉េះអូអញ្ចឹងបងប្អូនដែលគាត់ចង់បានសាច់តលុកតលុនដូចកញ្ញាអញ្ចឹងអាចមកអឺមកញ៉ាំតរ៉ែននៅណែបានហ្នឹងហើយ រងថ្ងៃដែរហូបបាយណែ ហ្នឹងហើយញ៉ាំតរ៉ែនអូយមិនធម្មតាលោក សាច់ទេនេះអូ អូយញ៉ាំតរ៉ែនសាច់ស្អាតណោះ ចា ចាអូចឹងថ្ងៃហ្នឹងខ្ញុំមកខ្ញុំអត់ខកបំណងព្រោះខ្ញុំមកប្រហែលជាញ៉ាំអាចបានសាច់ស្អាតដូចកញ្ញាឯងមើលទៅ ម្នាក់3គីឡូអីចឹងទៅសាកសិន ណា3គីឡូហ៎ ចា តែមិនខ្ញុំសាកអស់2គីឡូជាងចាំមើលមើលចាំមើលហិតសាច់ គីឡូទៀត ចាំមើលហិតសាច់ដល់ចាំមើលអរគុណច្រើនបាយបាយថ្ងៃហ្នឹងមកថតនៅកពតហើយពេលដែលថតចប់ចឹងមានអារម្មណ៍ថាឃ្លានត្រែនឡើងញ័រសាច់មកអឥឡូវខ្ជិលទៅផ្សារខ្ជិលទៅអីមកដល់កន្លែងដើមហ្មងហើយឥឡូវបេះបានមួយណាបេះបានមួយយកមកញ៉ាំនឹងក្រុមដើមមកអូកន្លែងណាតំណងតំណងតិចចង់និយាយថាថ្ងៃហ្នឹងចង់អួតចង់អួតអ្នកមើលតិចមើលចង់អួតអ្នកមើលតិចមើលអូយអស់តោះនេះ មិនធម្មតាណាមិនមែនធម្មតាទេណាណាហើយនេះអឺដៃដៃខ្ញុំកំពុងកាន់នេះអឺពូជពូជឪខាក់ពូជឪខាក់បើម៉ាន់ថងម៉ាន់ថងក៏រសជាតិអែមដែរប៉ុន្តែបើខ្ញុំខ្ញុំចូលចិត្តញ៉ាំឪខាក់អត់លើយើងរកកន្លែងណាគួរសាំតិចមើល admin នេះហ្នឹងហ្មងណាហ្នឹងហ្មងចង់និយាយថាយើងយើងមកញ៉ាំនេះញ៉ាំលក្ខណៈញ៉ាំបែបកិច្ចពុនណាបែបកិច្ចពុនហ្នឹងហើយនេះខ្ញុំមកបើសិនជាខ្ញុំមានផ្លែត្រែនមកតាមដើមហ្នឹងតាមដើមហ្នឹងហើយមានផ្លែប៉ុណ្ណេះខ្ញុំផ្អាករាប់អានអ្នកចិត្តខាងមួយរយៈសិនបើសិនមាននៅទេតែឥឡូវយើងក៏មកនិយាយយូរព្រោះក្លៀនក្លៀនញ័រសាច់ហ្មងក្លៀនញ័រសាច់ត្រូវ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 ហ្មងអូយយអូយយសាច់គេអូយកូនស្រីមានម្ដាយក៏លឿងល្អកម្លេះនោះអ៊ូអ៊ូអ៊ូចឹងហ្មងសាច់ត្រូវត្រូវញាក់សាច់ត្រូវត្រូវមានអារម្មណ៍មិនដែរបងអូនខ្ញុំមានអារម្មណ៍ថាខ្ញុំរំភើបខ្លាំងណាឥឡូវចង់និយាយថាដោយសារតែចង់ដឹងរសជាតិអឺផ្លែត្រែនឪខាក់កន្លែងគាត់ថារសជាតិឆ្ងាញ់ប៉ុណ្ណាអឺភ្លក់មួយផ្លែសិនមិនដឹងថារសជាតិប៉ុណ្ណាយើងអាចភ្លក់តែមួយផ្លែដឹងណាយើងភ្លក់ភ្លក់ម្ដងគឺភ្លក់មួយផ្លែហ្មងចង់និយាយចឹងឆ្ងាញ់ខ្ញុំចូលចិត្តអាបែបស្អិតស្អិតចឹងណាអូយយ៉ាងបាត់ញ័រសាច់តិចអ្នកកាមេរ៉ាមានតែតំបន់ណាអូយយ៉ាងបាត់ញ័រសាច់អូសុំស្បាងដាក់គ្រាប់សុំស្បាងដាក់គ្រាប់តិចមើលអត់ចេះដាក់ថងដាក់អីមកអញ្ចឹងមកវាល្អនេះដើម្បីបរិស្ថានយើងអញ្ចឹងណាយើងមកញ៉ាំដល់កន្លែងហើយយើងត្រូវមានស្បោងមានអីសម្រាប់ដាក់គ្រាប់អូនិយាយទេបងប្អូនអើយយើងបានញ៉ាំហើយយើងបានមកទស្សនានៅចំការទុរេននៅអឺស្រុកយើងហ្នឹងហើយហើយសិតតែផ្លែគ្រប់ដើមហ្មងបងអូនចង់មើលមិនមែនមានតែមួយដើមហ្នឹងទេណាមានច្រើនដើមហ្នឹងមកខ្ញុំនាំដើរឲ្យមើលបន្តិចនោះផ្លែខាងនោះផ្លែខ្លាំងណាអូយ៉ាងបាត់ញ័រសាច់ឯងមិនញ័រសាច់ខ្លាំងណាបងអូនណាមិនមិនមិនញ័រសាច់ធម្មតាណាចាប់ពីការងារភ្លាមប្រូចមកហ្មងរបស់ធម្មជាតិចឹងណាឆ្ងាញ់ណាញ៉ាំឡើងនេះមួយដើមនេះញាក់សាច់ត្រើតញាក់សាច់ត្រើតត្រើតតែម្ដងមួយដើមនេះមិនធម្មតាទេមួយដើមនេះគឺគ្រប់ទឹកហ្មងមានមួយដើមនេះនៅមុខផ្ទះនៅក្នុងផ្ទះមិនបាច់ទេគេគោះទ្វារគឺអត់ហៅតែម្ដងណាគោះទ្វារគេអត់ហៅគោះគេគោះទ្វារគឺអត់បើកទ្វារឲ្យតែម្ដងចាចាំថាផាត់អស់មួយដើមនឹងហើយចាំជួបគ្នាអរគុណច្រើនឥឡូវយើងញ៉ាំបានតែប៉ុណ្្នឹងចាំតែញ៉ាំចាំតែញ៉ាំតាមផ្លូវបន្តទៀតហ្នឹងហើយអរគុណច្រើនសម្រាប់ការតាមដានទស្សនាជាមួយនឹងคลิปវីដេអូរបស់ខ្ញុំចាអរគុណចាសូមអរគុណជម្រាបលា។